Mình phiền lịch phlử, bà ra mà nè chỉ liệt ở cả chạy xâm rạm cho bằng hồ tam tực phiền, bên này trời hào một ọp rốm nâng bị nây sai xâm mơn riêng. Mà hà chân này bà ra bà nàng xung công bà nòm khả nếp tù kạp hiệp áo nâng xâm đánh kỳ đầy hồ chất kỳ bì bàn tốt xa nà video mùi. Bằng hai bì bà ra quay chùm nà mà nè bàn chỉ liệt ở cả chạy xâm rạm bằng đài tam tực phiền, đã cầm bông chân lịch lệ đoàn vị thay nè dục thằng ngày tìm rạm bày khai say hé. ឆ្នាំ2021ស្ថិតនៅក្នុងភូមិសាខណ្ឌដូនពេញរាជធានីភ្នំពេញបកក្រៃទទួលបានព័ត៌មានចែកចាយនៅតាមបណ្ដាញសង្គមរួចមកនៅព្រឹកថ្ងៃទី9ខែសីហាឆ្នាំ2021វេលាម៉ោង10:00នាទីនេះរដ្ឋបាលខណ្ឌដូនពេញបានអញ្ជើញបរិសុទ្ធជំនះខាងលើមកសាសួរហើយគាត់បានអះអាងទទួលស្គាល់ថាពិតជាបានចាក់សំរាម ចូលតាមទឹកហូរពេលភ្លៀងធ្លាក់ពិតប្រាកដមែនបន្ទាប់ពីបានធ្វើការសាកសួររួចមករដ្ឋបាលខណ្ឌបានណែនាំនិងសម្រេចដោយខាងក្រោមមួយហាមមិនឲ្យមានការចាក់សំរាមពាសវាលពាសកាលនិងត្រូវរៀបចំទុកដាក់សម្រាប់ឲ្យមានរបៀបរៀបរយពីរផាកពីនៃគាត់ជាទឹកប្រាក់ចំនួន 40,000រៀលដោយយោងតាមមាត្រាទី47ជំពូក7នៃអនុក្រឹត្យលេខ 113 អ ន ក រ ប ត របស់ក្រសួងបរិស្ថានសម្រាប់បទបទនេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា